ចាឥឡូវនេះមកស្លងម្ជូរត្រួយអំបិលទេថាបងប្អូនគឺថាសម្លមួយមុខនេះគឺមិនងាយចំណាយទេជាមួយនឹងបន្លែធម្មជាតិបន្លែក្តាតស្លឹកអំបិលម្រះព្រៅយើងហ្នឹងបងប្អូនគឺថាជូរសោះមាត់តែម្ដងចាសម្រាប់អ្នកសុកសែចកាយើងធ្វើម្ហូបបែបសាមញ្ញសាមញ្ញឲ្យលឿនបានហូបចឹងបងប្អូនចាពោលថាយើងទៅចកាទៅអីបងប្អូនយើងស្លនៅចកានៅអីក៏ថាថ្ងៃចាស់អីយើងទៅហូបអីណាបងប្អូនបានថាស្លមកជូរក៏បានថៃស្លមកជូរជាមួយថៃរស់អីចឹងគឺបានហើយចាមកពីធ្វើការហត់ក្តៅបានស្លក្តៅចេះទៀតចាគឺថាក្តីសុខខ្លាំងតែនចាហូបជុំជាមួយគ្រួសារស្លមកជូរជូរផងក្តៅផងហល់ផងចាបងប្អូនគឺថាសម្រាប់ខ្ញុំគឺឆ្ងាញ់មែនតែនចាជាមួយទឹកថៃម្ទេសអីបន្តិចទៅចាហើយបងជាមួយនឹងម្រះផៅគឺថាឈ្ងុយខ្លាំងមែនតែនបងប្អូនបងប្អូនអាចធ្វើសាក់ធ្វើញ៉ាំបាន